សមត្ថកិច្ចបានឃាត់ខ្លួនប្តីប្រពន្ធពាក់ព័ន្ធនឹងសំណុំរឿងនាំនារីខ្មែរទៅរៀបការប្តីចិនបរោះនឹងស្ត្រីដែលជាប្តីប្រពន្ធនឹងគ្នាត្រូវបានសមត្ថកិច្ចនៃការិយាល័យប្រឆាំងការជួញដូរមនុស្សឃាត់ខ្លួនកាលពីយប់ថ្ងៃទី1ខែកញ្ញាម្សិលមិញឯប្រលានយន្តហោះអន្តរជាតិភ្នំពេញគ្រាដែលពួកគេនាំនារី2នាក់គ្រងឡើងយន្តហោះទៅរៀបការជាមួយនឹងបរោះជនជាតិចិននៅឯប្រទេសចិនលោកសេងហុងនាយផ្នែកការិយាល័យប្រឆាំងការជួញដូរមនុស្សនិងការពារអនីតិជននៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានប្រាប់ក្រុមអ្នករាយការណ៍ព័ត៌មានថាជនសង្ស័យជាប្តីមានឈ្មោះតូម៉ាអាយុ25ឆ្នាំនិងប្រពន្ធឈ្មោះណៃធីរីអាយុ24ឆ្នាំចម្លែកឯនារីរងគ្រោះមានឈ្មោះហេងឆេងថាវីអាយុ24ឆ្នាំនិងឈ្មោះព្រំស្រស់អាយុ21ឆ្នាំលោកថាទាំងពីរអ្នកប្តីប្រពន្ធគឺជាមេអណ្ដើកតាក់ទងស្ត្រីខ្មែរឲ្យទៅរៀបការជាមួយនឹងប្តីចិនបានម្នាក់ហើយកាលពីពេលកន្លងទៅហើយនៅលើកនេះបណ្ដាញរបស់គេនៅប្រទេសចិនបានបញ្ជាឲ្យគេនាំយកនារីចំនួន5នាក់ទៀតទៅរៀបការដោយក្នុងម្នាក់គេឲ្យចិត្ត $10,000អាមេរិកប៉ុន្តែមិនទាន់បានចេញផងពេលទៅដល់អាកាសយានដ្ឋានអន្តរជាតិភ្នំពេញក៏ត្រូវបានសមត្ថកិច្ចឃាត់ខ្លួនតែម្ដង។